បាទ វីដេអូនេះសូមផ្ញើជូនពុកម៉ែបងប្អូនអ្នកខាងបឹងគ្រំជាពិសេសបាទ ខាងបឹងគ្រំបាទ គឺរោងទូកងមហាសាមគ្គីបាទ មហាសាមគ្គីជ្រៃសែនឆៃវាសនាមានជ័យបារមីបឹងគ្រំ កសាងថ្ងៃច័ន្ទ 15 កើតខែកដឹកឆ្នាំខាចត្វាស័ក ពុទ្ធសករាជ 2500 ប្រមាណលើកទុយនោះបាទ ហើយត្រូវនៅថ្ងៃទី 7 ខែវិច្ឆិកា ឆ្នាំ 2022។ ឥឡូវយើងមកគួយគុណមើលជ្រៃសែនឆាយវាសនាមានជ័យបារមីបឹងគ្រំបាទ។ ជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាដែលកំពុងតាមដានទស្សនា ជួបគ្នាសាជាថ្មីនៅលើទឹកដីនៃអ្នកបឹងគ្រំ។ អ្នកបឹងគ្រំនេះគឺជារោងជ័យនៅក្នុងវត្តបឹងគ្រំបាទ ជ្រៃសែនឆាយវាសនាមានជ័យបារមីបឹងគ្រំ ហើយយើងឃើញមាន 3 គ្រឿងនៅក្នុងរោងជ័យនេះបាទ មាន 3 គ្រឿង ហើយសូមអធិស្ឋានពុកម៉ែបងប្អូនជាមុនផងដែរ វីដេអូនេះយើងកាត់ពីរចូលគ្នាដើម្បីតម្រូវទៅតាម YouTube ឲ្យគ្រប់ 8 នាទីឡើងបាទ។ នេះគឺជាជ្រៃសែនឆៃស្នាមានជ័យបារមីបឹងគ្រំបាទ។ យើងអធិស្ឋានផងដែលយើងមិនអាចចូលទៅថតបានដូចបងប្អូនបានឃើញនៅក្នុងវីដេអូស្រាប់បាទ ហើយខ្ញុំគិតថាមិនថ្មីទេ ពុកម៉ែបងប្អូននឹងនៅតែអាចទស្សនាបានបាទ នៅតែអាចទស្សនាបាន។ ហើយពុកម៉ែបងប្អូនកំពុងតែទស្សនាថ្មីថ្មីបាទ កុំភ្លេចជួយចុច Subscribe នៃ Channel YouTube របស់ខ្ញុំម្នាក់មួយផង ដើម្បីបានទស្សនានៅវីដេអូពីទូងើបងប្អូនទស្សនាតាម Page ក្តី តាម TikTok ក្តីបាទ សូមជួយ Follow ម្នាក់មួយផងដែរ ដើម្បីបានតាមដានវីដេអូទូងោជាបន្តបន្តទៀត។ ឥឡូវនេះយើងមកគួយគុណនៅជ្រៃសែនឆាយវាសនាមានជ័យបារមីបឹងគ្រំទាំង 3 គ្រឿងបាទ។ ឯនាយយើងមើលតាមរយៈវីដេអូនេះបាទ មើលទៅសមិតាគេនេះហើយដែលបានចូលរួមប្រកួតបាទនៅរាជធានីភ្នំពេញ ចំណែកឯ 4 គ្រឿងទៀតដែលយើងមើលទៅនៅខាងឆ្វេងនឹងដៃបាទ យើងមើលពីខាងមុខនេះទៅខាងឆ្វេងដៃនេះ មិនដឹងថាសាងឡើងតាំងពីពេលណាមកទេ បងម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទ យើងអត់ដឹងទេ។ ឥឡូវនេះយើងមកចាប់ប្លង់ចំហៀងម្ដងបាទ Virgil វត្តជ្រៃសែនឆៃវាសនាបាទ មានវត្តបឹងគ្រំនេះ ជ្រៃសែនឆាយវាសនា ទំនងជាឃុំភូមិអីបឹងគ្រំយ៉ាងណាយ៉ាងនេះបងប្អូនបាទ អឺខ្ញុំមិនសូវដឹងដែរបងប្អូនបាទ ខ្ញុំអ្នកឆ្ងាយដែរ ហើយទីកាត់ក៏បានថតអឺជូនពុកម៉ែបងប្អូនទស្សនា វាជាការឆក់ល្វែងរបស់ខ្ញុំដែលខ្ញុំអត់បានកត់ទុកបាទ ស្ដាយដែរ ជាគួរតែកត់ទុកបាទ ដល់កន្លែងណាមួយយើងកត់ទុកទៅវាល្អសម្រាប់ខ្លួនឯងដែរ អញ្ចឹងវាជាបទពិសោធន៍មួយ អឺបរៀនយើងថាថ្ងៃក្រោយចេះកត់ទុក ចេះកត់ចំណាំអីចឹងទៅ។ នេះជាទស្សនភាពនៅក្នុងរោងជ្រៃសែនឆៃវិសនាមានជ័យបារមីបារមីបឹងគ្រំ ដែលជារោងមហាសាមគ្គីរបស់ពុកម៉ែបងប្អូនអ្នកជ្រៃសែនឆៃវិសនាបាទ ជ្រៃសែនឆៃ។ ឥឡូវនេះបាទ យើងគួយគុណមើលទៅវាមាន 3 គ្រឿងបាទ ហើយរំពេគឺទំនងទំនងណាបាទ នេះទំនងទំនងណា ទូកដែលស្ថិតនៅទីនេះមើលទៅពណ៌គឺពណ៌ក្រហមបាទ តំណពណ៌ក្រហម ហើយនឹងក្បាច់អរចនានេះ ជ្រៃសែនឆាយ វត្តជ្រៃសែនឆាយបាទ ទំនងទេបងឯងបងប្អូនអ៊ំពូមីងបាទ ថ្ងៃណាមួយនឹងសុំទៅលេងម្ដងទៀតបាទ ទៅលេងម្ដងទៀត ទៅលេងម្ដងទៀតទេបាទ។ វីដេអូដូចខ្ញុំបញ្ជាក់ពីខាងដើមថា ដើម្បីតម្រូវទៅតាមស្តង់ដារបស់ YouTube ខ្ញុំកាត់បញ្ចូលគ្នាតែមកវីដេអូហ្នឹង អឺពីរពីវីដេអូគុំចូលគ្នាបាទ តែនេះថាវាដដែលដដែលពីរដងបាទ សូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនអ៊ំពូមីងបាទ តែបានទស្សនាទាំងអស់គ្នានៅក្នុងទីនេះបាទ ជាស្រ័យផង។ ហើយការកសាងនេះតំណងជាសាមគ្គីគ្នាបាទ មានកម្លាំងអ្វីស្មើនឹងកម្លាំងសាមគ្គីទេ តែពុកម៉ែបងប្អូនក៏សាមគ្គីគ្នា ព្រោះគាត់ដាក់ថាមហាសាមគ្គីនៅក្នុងការសាងនៅទូបបាទ ហើយវាជារឿងសំខាន់ហើយដែលអឺចៅអធិការក៏ដូចជាគណៈកម្មការទូបងដែលលោក ចាក់សោទេ ព្រោះខ្លាចក្មេងខ្មាំង ឬក៏អ្នកមានគំនិតមិនល្អអីណាមួយ គាត់ទៅអឺធ្វើរឿងមិនល្អចំពោះទូក ព្រោះទូកមួយគ្រឿងមួយគ្រឿងសាងឡើងគឺមិនតិចដុល្លារទេ បាទ ចូល 20000 30000 ដុល្លារហើយ បច្ចុប្បន្ននេះ 2026 បាទ។ ហើយសួរហ្នឹង មានលុយហើយ រកទិញ រកឈើទិញឲ្យបានទៀត ត្រូវរត់ឯកសារច្រើនកលៈច្រើនសារ បាទ បែបហ្នឹងឯង។ ចឹងវាការថែរក្សាបែបនេះក៏ជាមួយល្អដែរ បាទ ហើយយើងបានថតសពផ្សព្វផ្សាយអីទេ គឺសង្ឃឹមថាពួកម៉ែបងប្អូនអ៊ំពូមីងនឹងបានចែករំលែក បាទ ផ្សព្វផ្សាយចែករំលែកនៅវីដេអូនេះ បាទ ហើយជាពិសេសអ្នកខាងជរីសែនឆៃ បាទ ជរីសែនឆៃ បាទ ឃើញវីដេអូស្រុកខ្លួន ពូស្រុកខ្លួន ជួយចែករំលែកផងពួកម៉ែបងប្អូនអ៊ំមិញ តាម YouTube ក្តី តាម Page ក្តី តាម TikTok ក្តី ខ្ញុំផុសផ្សព្វផ្សាយទាំងអស់។ ចាំបើពុកម៉ែបងប្អូនបានឃើញហើយ អ្នកជរីសែនឆាយបានឃើញហើយ សូមជួយចែករំលែក share បាទ ចែករំលែកទៅ ដើម្បីបង្ហាញប្រាប់ថាស្រុកខ្លួនក៏មានទូក មានអ្នកថែរក្សាវប្បធម៌ដែរ ពីព្រោះទូងនេះជាវប្បធម៌ បាទ មរតកវប្បធម៌តាំងពីណាពីណីមក។ យើងមើលតាមប្រាសាទ បាទ បាយ័នក្តី បាទ ជាពិសេសប្រាសាទបាយ័នហ្មង បាទ មានចម្លាក់ទូក ហើយឥឡូវនេះជាឃើញស្រះទឹកក្រុមកំណែ បាទ កំណែបុរាណ អឺកំណាយ ច្រឡំ កំណែ កំណាយបុរាណ គាត់រកឃើញស្រះទឹកកំណាយទៅ ឃើញមានទូកមានអី ជាវប្បធម៌ខ្មែរយើង បាទ នេះហើយជាអត្តសញ្ញាណជាតិ ជាអត្តសញ្ញាណរបស់ជាតិ។ អញ្ចឹងយើងមានហើយ យើងថែរក្សា បាទ ចែករំលែកទៅ បានដឹងបានឮទៅដល់ស្រុកក្រៅ បាទ ឲ្យគេបានស្គាល់ថា អូ នេះជាស្រុកខ្មែរ នេះជាវប្បធម៌ខ្មែរ បាទ តាំងពីណាពីណីមក បាទ មិនមែនដូចអាជាតិសាសន៍ចិត្តខាងយើងខ្លះទេ បាទ ចាំតែយក ចាំតែយក ហើយយកផង ធ្វើខ្លួនឯងនឹងជាម្ចាស់ផែនដីនឹងទៀតណា ជាតិចោលចិត្តខាងយើង បងប្អូន បាទ និយាយមកក្តៅក្រហាយមក ជាតិចោលចិត្តខាង ក្រក់ក្រៃពេកជាតិហ្នឹង បាទ អាក្រក់ក្រៃ លួចដីឯងចាប់ចង់អស់ ដីយើងតាំងពីធំរហូតដល់តូច វាលួចចង់អស់តាំងពីណាពីណីមក បែកយើងបែកបាក់អង្គរមក បែកតែបាក់គ្នា បាទ បាត់ដីបាត់អីអស់លេងដីប៉ុណ្ណាឡើយ។ ចឹងនេះជាវីដេអូ បាទ ជរីសែនឆៃ វាសនាមានជ័យ បារមីបឹងគ្រុំ បាទ មានតែប៉ុណ្្នឹងទេ ចែកជូនពុកម៉ែបងប្អូនអ៊ំពូមីងទស្សនា ឲ្យខុសឆ្គំឆ្គងយ៉ាងណាក្នុងការអធិប្បាយនិយាយស្ដី សូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនអ៊ំពូមីងផងដែរ។ កុំភ្លេចចុច Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផង ហើយបងប្អូនទស្សនាតាម Page TikTok ក្តី សូមជួយ Follow ម្នាក់មួយផងដែរ។ បាទ វីដេអូមានតែប៉ុណ្្នឹងទេ ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នា សូមអរគុណ ជំរាបលាពុកម៉ែបងប្អូនអ៊ំពូមីង បាទ។